Nhân chứng ngữ ấy à? Tẹt to mình tập bóng Việt mà chỉ riêng khâu dương nó spắc á. Bè dục muối nhung kịch tràn, bè kịch tràn tới, bè mong muối dục nhạ láng Việt đạch lớn vì tới chịu vỡ hái, vì hằng từ chuyện mà chấm hiền ập sập lười. Bè nhung tới bẹt lực tì muối nhung tới tinh tham cho mà hốc gọt bạt, tây lực tì pi nhung tới tinh tham tiết gọt bạt, bè lực tì bấy nhung tới bẹt chú chiêm chú ấy mới chứ người tham men rộng ấy tầm o, bẹt ở những tam tam từ chuyện. Bè ngày mùi tiết ngày tìm bốn nhom tập bẹt ong đua ngày bọc ba ôi cây chui mà nó mơ đạch sai sầm lên cái chia khang chuyền này khang chuyền nó đạch sai sầm lên hay dân sập đẹp ba này lục tập bè chân tới việc ở chặt chẽ hát ấy nhom đặt năm cùng trời ấy cùng trời anh nhom gì chả sai tập bè dục mình đó nhom đặt khơi này chẽ nhom tới cái lạnh lục hồ sinh tập bè chân hai khăn ông đứng kia tha tới cái chui ở chia ấy hải đặt cho chị khăn này này về trong lư khăn này ọt khăn này bà ọt lư mong bà tập ok thử tức ọt bàn thiệt thử tắc của hăng thơm hộp của hăng liêng mau của việc hăng gì trò mắt đập bàn ngay nó á lẹ ở bên bông phẫu nặng đăng tê đăng tập ôi phẫu sợi ơi hãy nha ôi có trâu mau nữa khéo nè ôi bà trâu mà con ta hai bà trâu lắm ngày thì cầm bày cô thì ai chỉ bảo tha ao nhóm tập bạch ông buông tay này cái chuyện chân nhóm tập hay cái chuyện ngày tìm buồn đấy bạch bằng buồn những cái chuyện mà cái chuyện nhóm nó sao hay cái anh tôi qua cái chuyện cái thằng nhóm bạch sai xong lấy cái chuyện này kháng về hay cái thằng này chăn những cái nặng anh tự chụp tiệt bàn tay để sao nhóm lết năm để dạy về tam ngày nắng việc miền ban pha lấy tê về nơi tập đá chẳng óc muông chắc nhóm cô sẽ chất màu lại được khô mỏng tay màu nhóm xanh ọt ấy bọn giấy à lấy nhóm gọt hiện an tham mấy nha dưỡng thưa trẻ này đó là anh ngâm quý mà bạn ngâm quý ạ đọt bê nhóm mà đòn ọc quần bạn bóng phố ná tì tăng rồi bỏ lực rú cứ thật nơi bởi mình có nông bính lời bề trả xét sẵn cách bề liệpហើយមានការសម្រួលសរសៃទាំងអស់59មុខណាបងប្អូនបាទចៅនេះមិនឲ្យថាលេងសក្តិដូចមុនហ្នឹងណាអូខេងឹបគេមកលេងសក្តិទៅទៀតដល់ចៅណោឆាប់ជានៅចៅណោបាទជាដល់ស្អីបាទតំណឹងសិនបាទចាំមើលបងប្អូនចាំមើលខ្ញុំជួយគាត់ឲ្យវាទៅជាយ៉ាងម៉េចឥឡូវខ្ញុំឲ្យសម្រាប់1នាទីសិនបាទសូមអរគុណអត់ស្អីលោកគ្រូផ្ដាំមួយណានៅក្នុងនោះក៏ខ្ញុំបានសរសេរដាក់ក្នុងនោះមួយស្រាយដែរការតទី1រឿងធំបាក់ចាក់ញ៉េលឺបើកអត់យូរលឺឲ្យហាមតែខាតនឹងឲ្យស្ងៀមអាហ្នឹងមួយគឺដាច់បើថាឲ្យគេបិទគេមិនបិទទេយើងដើរចេញទៅឆ្ងាយទី2បរិយស្រាអូអាហ្នឹងខ្លាំងអត់បានទេរឿងជាណាតមកអាហ្នឹងមួយឲ្យខ្ញុំទី3នំបញ្ចុកកុំញ៉ាំទុកម្ដងសិនចាំជាឲ្យញ៉ាំមកអត់ខ្វាត់ទេណាចឹងឲ្យតមកប៉ុណ្្នឹងឲ្យខ្ញុំតែជាលឺវិញធម្មតាតោះឥឡូវខ្ញុំបិទខាងនេះឲ្យតឹងខ្ញុំនិយាយស្រីតិចបងប្អូនខ្លាចទៅលោកអត់លឺអញ្ចឹងខ្ញុំញាត់ទៅជាខាងនេះហើយចាប់ដើមហើយបងប្អូនមិញលឺបន្តិចហើយឥឡូវចាប់ដើមម្ដងទៀតខ្ញុំដាក់ឲ្យតឹងឲ្យបងប្អូនជិះមើលនេះខ្ញុំដាក់ឡើងតឹងពឹសហើយគឺណែនពឹសយ៉ាងហ្មងក៏អាស្អីឲ្យមានកូនចៅបាននេះមាន2លឺហើយហ่ะមាន2អ្នកឆ្លាស់ឆ្អែហើយបងយើងញ៉ាំអញ្ចឹងអត់ខាងអ្នកអត់លឺបងប្អូនណាគាត់មុននឹងមកខ្ញុំហ្នឹងគឺគាត់លោអស់ចិត្តហើយគាត់យកដៃញាត់ទៅជាគាត់ឡើងតឹងឬមួយក៏ធ្វើចេះបិទអត់ចិត្តហើយនិយាយខាងនេះនៅតែអត់លឺដដែលឥឡូវលឺទេណាឥឡូវម្ដងទៀតគុណញាត់ទៅជាឲ្យម៉ែប្តីខ្ញុំទៅបាទហើយកូនចៅហ្នឹងទាំងអស់ពីរនាក់ហ្នឹងស្រីចាប្រុសមួយស្រីតន់សួរចប់បងគាត់ឆ្លោយមកហើយពីហើយបងប្អូនប្តីខ្ញុំឥឡូវឲ្យបងប្អូនnó ôm cái này mà con trộn bé nó để chia đây ạ để chia này hoặc này có côn lư với nhá đấy chó ạ lư với thom này
ខ្ញុំទៅពេទ្យកម្មរយៈមកទៅពេទ្យទូស្រោមួយខងហើយទៅពេលវគ្គហើយទៅពេទ្យដំដួង ពេលដងដួងច្បាស់ខ្ញុំគាត់តែផ្ដាំឲ្យបងប្អូនទាំងអស់ដោយសារក្មួយគាត់និយាយណាខ្ញុំអត់ត្រូវនិយាយទេប៉ុន្តែបើក្មួយនិយាយខ្ញុំថែមមួយម៉ាត់ចុះបងប្អូនពេទ្យអង្គដួងគឺជាពេទ្យមួយដ៏ល្អជាងគេខ្ញុំតែងនិយាយប្រាប់អ្នកជំងឺខ្ញុំអស់គ្រប់គ្នាមុននឹងមកខ្ញុំទៅពេទ្យនឹងសិនឃើញទេនេះខ្ញុំថាឲ្យទៅពេទ្យនឹងសិនតទៅដឹងច្បាស់រេស្តាហ្មងប៉ុន្តែវាសំណាងមួយសំណាងធម្មតាតែគណៈដាច់កណ្ដាលតិចគឺអត់លឺទេបងប្អូនប៉ុន្តែគាត់មានដាច់កណ្ដាលតិចណាដុកទ័រគាត់មានប្រសាសន៍ត្រូវហ្មងត្រូវចិត្តខ្ញុំហ្មងខ្ញុំថាដឹកដល់លឺហើយបើសិនណាគាត់ដាច់កណ្ដាលតិចហ្មងអូនណាចប់ហើយខ្ញុំជួយបានទេបងប្អូនហើយខ្ញុំជួយបានទេតែនេះចៃដន្យទេវារឿងមួយផ្សេងខ្ញុំបាននិយាយក្នុងចិត្តខ្ញុំមិញខ្ញុំថាមុនធ្វើខ្ញុំថាច្បាស់ជាលឺតែតិចច្រើននេះមិនដឹងទេតែដឹងតែលឺទេប៉ុន្តែតិចអីដំបូងហ្នឹងអានឹងអាចចឹងណាឥឡូវមានតិចដំបូងណាអូនលឺក្អូងហ្មងហ្នឹងចង់យើងជោគជ័យតោះឥឡូវយើងទៅមកផ្នែកទៀតដើម្បីកុំឲ្យទៅជាតិហ្នឹងស្ដាប់លឺវិញហើយណាបងប្អូនណាលឺវិញហើយបាទអូអាស្អីអាគ្មានអីស្មើនឹងអាជីពសុខភាពកុំឲ្យ stress ទៀតទៅអត់អីទេណាអេឃើញឯងដឹងហើយឯងជូនគេមកខ្ញុំដឹងបាទអញ្ចឹងសូមជំរាបបងប្អូនទាំងអស់ដែរណាបើមានជំងឺពាក់ព័ន្ធនឹងសរសៃគ្រប់មុខឃើញទេបងប្អូននេះសិតតែសរសៃហ្នឹងតិចហ្នឹងក៏សរសៃដែរអញ្ចឹងឲ្យតែមានពាក់ព័ន្ធនឹងសរសៃសូមបងប្អូនអញ្ជើញខលតាមរយៈលេខទូរស័ព្ទ3ខ្សែដែលរត់លើអេក្រង់ហ្នឹងទៅសហការីខ្ញុំចាំទទួលចុះឈ្មោះនិងប្រឹក្សាជូនបានសូមអរគុណហ្នឹងហើយមកជាក់ស្ដែងអញ្ចឹងណាបាទគ្រូផ្សាយទៅនេះទេយើងមកចាក់ស្ដែងខ្លួនឯង បាទ ធ្វើអីក៏ដោយក៏យើងចាក់ស្ដែង និយាយអឃើញទេជួយផ្ដាំផ្ញើខ្ញុំផ្ដាំផ្ញើត្រង់ថាបើសិនជាយើងទុកចិត្តអីមួយចាំចាក់ស្ដែងខ្លួនឯងយើងសម្រេចចិត្តមកបាទចាអត់ទេកន្លែងខ្ញុំគឺត្រង់ថាជាក់ស្ដែងធ្វើអីជាក់ស្ដែងទាំងអស់ភ្លាមណាបងប្អូនណាសូមអរគុណទៅមកក្មួយស្រីបោះទៅអង្គុយកណ្ដោះមកមើលស្វាមីដែលជាប្តីនេះសบายចិត្តទេអូនសบายចិត្តលឺវិញណាលឺហើយជាអត់ហឹងអត់មានងាយងាងអីទៀតអារម្មណ៍មូលមកវិញទាំងអស់អត់មានគ្រាទៅកតុបទឹកអីទៀតទេអស់ហើយណាជូនពរអាស្រីឲ្យសុខភាពឯងល្អមកវិញធម្មតាដើម្បីប្រកបកិច្ចការងារចិញ្ចឹមក្រុមគ្រួសារណាក្មួយណាបាទអញ្ចឹងជំរាបលាអូនបាទជំរាបលាអូនអស់សង្ឃឹមហើយលោកគ្រូឥឡូវបានមកវិញហើយតាអស់សង្ឃឹមអីទៀតទេណោះហ្នឹងហើយបងស្រីខ្ញុំជីហើយជំរាបលាណាក្មួយណាបាទជំរាបលាសាធុបងប្អូនណាឮវិញធម្មតាទាំងអស់បាទលោកគ្រូដៃស័ក្តិសិទ្ធិសូមជូនពរអ្នកជំងឺទាំងអស់ដែលអញ្ជើញមកឲ្យខ្ញុំលោកគ្រូជួយសម្រួលសរសៃជូននេះក៏សូមឲ្យបានជាសះស្បើយគ្រប់គ្នាជម្រាបលា